អលនេនជាទីមេត្រីនៅក្នុងរយៈពេល7ខែនៃឆ្នាំ2023នេះអគ្គនាយកដ្ឋានពុនដាប្រមោចំណូលសម្រាប់ថវិកាជាតិបាន2312លានដុល្លារដែលស្មើនឹង64.76%នៃផែនការកំណត់ដោយច្បាប់ រយជ្ជពេល7ខែឆ្នាំ2023អគ្គនាយកដ្ឋានពន្ធដារប្រមូលចំណូលសម្រាប់វិការជីវជាតិបានចំនួន9367.44ពលលានរៀលស្មើនឹង64.76%នៃផែនការច្បាប់ស្តីពីរ ੰਜ ិវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023 ដំណឹងនេះត្រូវបានបង្ហាញឡើងក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលប្រមូលចំណូលពន្ធប្រចាំខែកក្កដានិងសម្រាប់រយៈពេល7ខែឆ្នាំ2023ព្រមទាំងទីដល់សម្រាប់អនុវត្តបន្តដែលរៀបចំតាមប្រព័ន្ធអនឡាញក្រោមអធិបតីភាពលោកគង់វិបុលរដ្ឋមន្ត្រីក្រសួងព្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារនៅថ្ងៃទី16ខែសីហាឆ្នាំ2023ថ្លែងក្នុងកិច្ចប្រជុំលោករដ្ឋមន្ត្រីបានលើកឡើងពីហានិភ័យដែលបណ្ដាលពីភាពមិនប្រកប ជាការប្រែប្រួលប្រតិបត្តិសេដ្ឋកិច្ចសកលដែលបង្កឡើងដោយសារការទ្លាក់ចោះនៃស្ថានភាពសេដ្ឋកិច្ចពិភពលោកនិងវិបត្តិសង្គ្រាមរុស្ស៊ីអ៊ុយក្រែនប៉ះពាល់ដល់បណ្ដាប្រទេសដែលជាប្រភពទុនសម្រាប់វិនិយោគធំៗមកកម្ពុជានឹងធ្វើឲ្យមានកํานាននីតិអតិបរណាដែលអាចជាហានិភ័យក្នុងការគ្រប់គ្រងប្រមូលចំណូលពន្ធឈានទៅប៉ះពាល់ដល់ចំណូលពន្ធឲ្យបានគ្រប់តាមផែនការច្បាប់ស្តីពីរ ੰਜ ិវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023និងពិសេសមូលដ្ឋានក្នុងការជាកោផែនការសម្រាប់ សំណើបន្តពទុជាយ៉ាងណាក្តីតាមរយៈស្ថានភាពនៃចំណូលពុនសម្រាប់រយៈពេល7ខែឆ្នាំ2023អគ្គនាយកដ្ឋានពុនដារំពឹងថាការអនុវត្តការងារគ្រប់ក្រងប្រមូលចំណូលពុនសម្រាប់ឆ្នាំ2023អាចនឹងសម្រេចបានគ្រប់តាមផែនការច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023លោកបានបញ្តតថាការធ្វើគណនាតម្រងនិងទំនើបកម្មពុនដាចាប់តាំងពីឆ្នាំ2012រហូតមកបានធ្វើឲ្យប្រព័ន្ធពុនដាមានភាពរឹងមាំដែលរដ្ឋ រាជកិច្ចល្អគឺជាជាអង្គក្នុងនៃគណៈនាយតំរងហើយគណៈដឹកនាំនឹងមន្ត្រីពន្ធដារគ្រប់លំដាប់ថ្នាក់ខិតខំប្រឹងប្រែងស្រុះដៃគ្នាអនុវត្តការងារប្រកបដោយស្មារតីបរិស័កកម្មនិងការត ਾਇ សកម្មបន្ថែមទៀតដើម្បីបន្តធានានៅក្នុងនិរន្តរភាពចំណូលពន្ធនិងបន្តចូលរួមអនុវត្តការងារគណៈនាយតំរងនិងគํานិបកម្មរដ្ឋបាលសារពើពន្ធលោកបានផ្ដំផ្ញើដល់ថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់លំដាប់ថ្នាក់ទាំងអស់នៃអគ្គនាយកដ្ឋានពន្ធដារត្រូវបន្តពង្រឹងការយកចិត្តទុកដាក់ខ្ពស់លើគុណភាពនៃការបដិសេវា បាននឹងលើកកម្ពស់ប្រសិទ្ធភាពកាងាររបស់ខ្លួនប្រកបកាន់ខ្ជាប់នៅអភិក្រមកាងារ៤ប្រការរបស់អគ្គបណ្ឌិតសភាចាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទេតកិច្ចនិងហេររ៉ង់ពតថុខលោករដ្ឋមន្ត្រីបានកត់សម្គាល់លេខចំនួនតាមសកម្មភាពសំខាន់សំខាន់មួយចំនួនមានការថយចុះសម្រាប់រយៈពេល7ខែឆ្នាំ2023ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2022ក្នុងនោះកម្មន្សាលពេទ្យឬផលិតពេទ្យថយចុះ11%ក៏ដកសញ្ញា16%អាចា អ្នកទ្រពថយចុះ6កដកសញ្ញា77%កាសាំងសង់ថយចុះ2កដកសញ្ញា44%ហើយទន្ទឹមគ្នានោះពុនប្រធាបត្រាលើការផ្ទៃកម្មសិទ្ធិឬសិទ្ធិកានកាប់អចលនៈទ្រពក៏បានថយចុះ26កដកសញ្ញា56%សម្រាប់ការប្រមូលបំលពុនមានការថយចុះសម្រាប់រយៈពេល7ខែឆ្នាំ2023ពលគឺធ្លាក់ចុះ21កដកសញ្ញា12%ធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2022លោករដ្ឋមន្ត្រីបានបន្តជំរុញឲ្យពង្រឹងការ ប្រងប្រមូលចំនួនប៉ុន២ប្រតិបត្តិការពាណិជ្ជកម្មតាមប្រព័ន្ធអេເລັກត្រូនិកដែលជាក់ស្ដែងក្នុងខែកក្កដាឆ្នាំ2023 total បាន27.58 billion riel និងសម្រាប់រយៈពេល7ខែឆ្នាំ2023 total បាន186.79 billion riel លោកក៏បានជំរុញឲ្យពង្រឹងការបន្តបំលាស់អំពីការផ្តល់សេវាជូនដល់មន្ត្រីពន្ធដារជាពិសេសមន្ត្រីជួរមុខក្នុងគោលដៃរដ្ឋាភិបាលនិងធ្វើឲ្យប្រសើរឡើងនៅការផ្តល់សេវាជូនអ្នកចុះពន្ធ និងបងកានភេបជ័យជាក់ពីសํานักសាធរណជននៃអ្នកជប៉ុនមកលឺអគនីយុឋានបុនដាដែលក្នុងរយៈពេល7ខែឆ្នាំ2023បានរៀបចំ539ដឹកមានអ្នកចូលរួមចំនួន63,882អ្នកលោកអគនីយុបន្តតហាចំពោះវិស័យផលិតเภសជ្ជៈបាននឹងកំពុងបន្តចុះត្រួតពិនិត្យស្ដែងតាមរងចាក់ដើម្បីតាមដាននិងថែទាំបណ្ដាញនិងអបកវោះចំណោះស្រាបៀននិងเภសជ្ជៈគ្មានជាតិសារ៉ារបស់សហគ្រាផលិតក្នុងស្រុកឲ្យ បានរកឃើញមានករណីកិច្ចវេះក្នុងការបំពេញការអនុវត្តកតាបកិច្ចបំពេញឧបករណ៍នេះដែលករណីនេះអគ្គនាយកដ្ឋានពុនដាបាននឹងកំពុងបន្តຈັດវិធានការពុនដាយ៉ាងម៉ឺងម៉ាត់ដើម្បីធានាបាននូវដំណាលភាពនៃការប្រកួតប្រជែងដោយស្មារភាពសម្រាប់វិស័យនេះ